OK ឥឡូវរៀបចំហើយនេះគឺកាដូថ្មីកូនពៅបកកែសរសេរអក្សរមិនស្អាតទេហើយកំងម្ដងមើលតែដល់ពេលបានត្រូវការទិញនេះទិញអាក្តារខៀនដែលគេបិទហ្នឹងសម្រាប់ពេលដែលទិញហ្នឹងគឺចង់ឲ្យខាងអ្នកលក់ហ្នឹងគេមកបិទឲ្យប៉ុន្តែអ្នកលក់នៅដល់ព្រៃវែងហើយក៏គិតគិតម្ដងទៀតបើអត់មានអ្នកបិទធ្វើម៉េចក៏នឹកឃើញដល់អ្នកចិត្តខាងនេះមកជួយបិទទាំងកូនទាំងឪមកគ្រួសារមកបដ ாய் ហើយគាត់មិនសូវជំនាញការងារហ្នឹងឯងខំប្រឹងជួយនិយាយទៅវឹកវរសាហាវហើយទៅគាត់និយាយទៅគាត់មិនមែនជំនាញបិទឲ្យទេតែគាត់ជួយបិទចឹងណាហើយអត់ដឹងបិទមិនទេគឺបើអត់ត្រូវសោះដោយសារបិទទៅវាវាមានអាប៉ោងប៉ោងខ្យល់ក្នុងហ្នឹងហ៎មើលពីក្រៅចឹងអីប៉ុន្តែមើលចិត្តវាមានខ្យល់ប៉ោងប៉ោងអត់ដឹងគេបិទមិនស្អាតទេតែបិទនេះអត់ស្អាតទេគ្រាន់ថានឹងឲ្យអាចសរសេរបានវាស្អាតណាឃើញតំណងតែវាជួយបានច្រើនដូចរបៀបថាវាអាចបិទដូចថាអ្នកខ្លះគាត់មានអញ្ចឹងហើយមានក្រូអញ្ចឹងទិញទូជាងអាហ្នឹងក៏បានដែរបិទអាចឲ្យកូនទៅសេអក្សរហើយការតាក់ទាញចិត្តកូនឲ្យចង់រៀនអញ្ចឹងណា